អានោមនេះអ្នកស្រោចទឹកនឹងវាអត់ព្រមបេះញ៉ាំក្នុងធំចុងប៉ុនកផ្លូវអាក្នុងផ្ទះកញ្ចក់នេះដូចប្រៃអញ្ចឹងណែមានលពៅល្អនៅក្នុងនេះលពៅវាដល់ដំបូលធំធំលពៅហ្នឹងតកូនក៏ល្អដែរតសក់សពេញដើមផ្លែតរហូតតសក់នេះ